ចាសួស្តីបងប្អូនទាំងអស់គ្នាក្រោយការប្រកួតរួចអ្នកនាងចងច័ន្ទលក្ខណាប្រតិកម្មភ្លាមថាការប្រឡងអន្តរជាតិសែនអយុត្តិធម៌ចាឥឡូវយើងតាមដានព័ត៌មាននេះទាំងអស់គ្នាកាលពីយប់ថ្ងៃទី25ខែតុលាកម្មវិធីអន្តរជាតិ Miss Grand International 2018ដែលប្រព្រឹត្តទៅនៅប្រទេសមីយ៉ាន់ម៉ាបានរកឃើញម្ចាស់មកុដហើយគឺបានទៅលើបេក្ខនារីឈ្មោះ Clara Sousa មកពីប្រទេសប៉ារ៉ាហ្គាយក្រោយពីប្រកាសលទ្ធផលភ្លាមក៏ស្រាប់តែអ្នកនាងចងច័ន្ទលក្ខណាបានបង្ហោះសារមិនពេញចិត្តជាខ្លាំងចំពោះការប្រកួតមួយនេះដោយអ្នកនាងបានរៀបរាប់ថាកម្មវិធីប្រឡងបវរកញ្ញាបោកប្រាស់និងថោកទាបអូតូវូតជាប់ popular vote ហាហា WTF បាយបាយហើយការប្រឡងអន្តរជាតិដល់សែនអយុត្តិធម៌ភ្លាមនោះក៏មានអ្នកចូល comment ជាច្រើនដោយក្តីមិនពេញចិត្តផងដែរដោយក្នុងនោះបងប្អូនខ្មែររបស់យើងបានចូល commentជាច្រើនដែលតាក់ទងទៅនឹងមតិយល់ស្របនឹងអ្នកនាងចងច័ន្ទហើយមតិខ្លះទៀតក៏មិនយល់ស្របចាការប្រកួត Miss Grand 2018នេះបវរកញ្ញាកម្ពុជារបស់យើងគាត់មិនបានទទួលនៅចំណាត់ថ្នាក់នោះទេប៉ុន្តែគាត់បានពានប្រជាប្រិយមួយដែរដែលស្ថិតនៅលំដាប់លេខ2បន្ទាប់ពីប្រទេសវៀតណាមចានេះក៏ជាពានមួយដែលល្អដែរព្រោះថាការប្រកួតមានការចូលរួមរហូតទៅដល់ជាង90ប្រទេសឯណោះចាចំណាត់ថ្នាក់នេះក៏ល្អមួយដែរហើយតាក់ទងនឹងព័ត៌មាននេះអ្នកនាងចងច័ន្ទលក្ខណាគាត់មានប្រតិកម្មខ្លាំងបន្ទាប់ពីបវរកញ្ញារបស់ប្រទេសវៀតណាមបានទទួលពានប្រជាប្រិយចាគឺលេខ1ក្នុងការបោះឆ្នោតគាំទ្រក្នុងបណ្ដាញសង្គមចាដែលមានមតិជាច្រើនបាននិយាយថាវៀតណាមប្រើអូតូសេចាគឺដើម្បីវ៉ូតនៅលើប្រព័ន្ធបណ្ដាញសង្គមនេះចាគឺបងប្អូនខ្មែរយើងសម្ដែងនៅការមិនពេញចិត្តជាខ្លាំងដែលគណៈកម្មការមិនត្រួតពិនិត្យឲ្យបានច្បាស់លាស់លើការបោះឆ្នោតអូតូបែបនេះចាតែយ៉ាងណាមិញការបោះឆ្នោតដោយអូតូវ៉ូតរបស់វៀតណាមដែលយើងលើកឡើងនេះគឺមិនទាន់មានប្រភពណាមួយដែលហ៊ានបញ្ជាក់បាននោះទេចាចាតើបងប្អូនយល់យ៉ាងណាដែរបើសិនជាបងប្អូនដឹងសូមខមមិនផងតើការប្រកួតរបស់បវរកញ្ញាវៀតណាមដោយប្រើអូតូសៀសម្រាប់គ្រប់គ្រងនោះពិតឬក៏អត់សូមខមមិនម្នាក់មួយមកចាហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតហើយក៏សូមជូនពរបងប្អូនទាំងអស់គ្នាមានសុខភាពល្អសំណាងល្អរកស៊ីមានបានគ្រប់ក្រុមគ្រួសារចាធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខសុវត្ថិភាពទាំងអស់គ្នាចាសូមអរគុណសូមជម្រាបលា